អានេះផ្លូវទៅលេងអង្គរធំទស្សនវិជ្ជានៅខាងអង្គរវត្តខេត្តសៀមរាបលីសំឡេងរៃយំនេះនៅខាងអង្គរធំផ្លូវទៅចូលអង្គរធំទូដាសអឺដាសនេះគេហៅអង្គរប្រាសាទបាយ័នឬក៏ប្រាសាទអង្គរធំផងហ្នឹងឯងក៏ដឹងមើលមើលដើមឈើនេះរាប់រយម៉ឺនឆ្នាំហ្នឹងបានដល់ចុះយកលោកចាស់ហ្នឹងផាត់ហើយហ្នឹងនេះផាត់បាយ័នឬក៏អង្គរធំហើយយើងតំតណាដែរខាងមុខទៀតយើងសើថតមកនេះបែរណាទៅណាតតណាដល់ទៅអត់ដឹងទេបាត់ទៅប្រាសាទនេះប្រាសាទចៅសាយប្រាសាទអីផ្សេងៗនេះចូលបាយបដិដែរចង់និយាយថាធ្វើតឬកាញ់បិទចោលហ្មងតអឺមិនបិទចោលទេមិនមើលសិនមើលតែខ្លះមិនបាក់កាត់តចោលតាមផ្លូវទេសភាពតាមផ្លូវទៀតនេះមកអញ្ចឹងអត់ដឹងពីកន្លែងណា
ានេះទៅទៅណាទៀតបានថាប្រកបយើងមើលមកវិញថ្ងៃឃើញទូចហ្នឹងតែពេលចូលទៅល្មមឡានដល់កូនណាដែលដូនតាប្រកែកធ្វើមែនខ្ញុំរត់មកហួសនឹងទៀតដល់ធ្វើមកកន្លែងខាងមុខនេះដែលឡានបានលើបកត្រឡប់ទៅវិញស្មើ10គីឡូ5គីឡូត្រឹមហ្នឹងមកអង្គរវត្ត5គីឡូទីតាំងកន្លែងហ្នឹង5គីឡូដោយសារកាពីរត់មកតុងគេយកកន្លែងហ្នឹងជាទី5គីឡូហើយរត់បកទៅក្រោយមានអ្នក10គីឡូអ្នក10គីឡូដល់ពេលសម្រាប់អ្នកដែលយកលើហ្នឹងគេលើហ្នឹងទៀតគេជីទៅមុខទៀតទៅមកយើងមិនដឹងកាលណាដែរយើងចេះតែជីទៅមុខទៀតទៀតហ្នឹងតើដល់កន្លែងណាទៀតអូចា